ុកជាមហាអ្នកមានម្នាក់គាត់រស់នៅផ្ទះដ៏ធំស្កឹមស្កៃជាមួយប្រពន្ធដ៏ស្រស់ស្អាតហើយក្មេងទៀតនឹងជាមួយអ្នកបម្រើបាវគ្រៀងនៅរដូវរងាពូលីសបានទទួលទូរស័ព្ទពីនារីអ្នករៀបចំបន្ទប់របស់គាត់នាងបានឃើញគាត់ត្រូវបានចាក់ចំពីមុខរបស់គាត់នៅក្នុងបន្ទប់គេងគាត់អ្នកសារអង្កេតបានមកដល់កន្លែងកើតហេតុគាត់បានកំណត់មុខសញ្ញាទាំងនោះរួមមានមនុស្ស3នាក់ក្នុងផ្ទះរបស់គាត់នៅពេលវេលានៃអ្នកសម្រាប់អ្នកចំអិនអាហារបានរៀបចំធ្វើម្ហូបពេលល្ងាចអ្នករៀបចំបន្ទប់នាងខ្ញុំបាននឹងកំពុងរៀបចំសម្អាតបន្ទប់អាហារពេលល្ងាចក្រោយពេលដែលលោកមុខនិងភរិយារបស់គាត់បានបរិភោគរួចប្រពន្ធនាងខ្ញុំបាននឹងកំពុងហែទឹកនៅអាងហែទឹកក្រោយពេលបាយថ្ងៃត្រង់អ្នកសារអង្កេតដឹងភ្លាមថានរណាជាអ្នកចាក់សម្លាប់លោកមុខតើនរណាជាអ្នកសម្លាប់ចំឡោយនាងមិនអាចហែលទឹកទេនៅរដូវរងានោះព្រោះទឹកនៅទីនោះវាត្រជាក់ខ្លាំងកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗ